ដៅលាប់ដាច់ភ្លើងផងមកចូលមកអូនអញ្ចឹងមកមកមកអង្គុយស៊ីបាយនេះអញទេមកញ៉ាំតើបើតែធ្វើបុកស្រងស្អាតស្អាតខ្ញុំញ៉ាំកុំអីណាញ៉ាំឡាយតាំងពីម៉ោង 11 មកមកមកដូចអត់បានអូនតាំងយ៉ាងណាមកដល់លពូអូអានេះអីសាច់ហ្នឹងគាត់អានេះទេអើម៉ាងឹបអង្គីមចូលខ្ញុំអាននិយាយខ្ញុំព្រីបខ្ញុំអុយមើលលេងហ្គេមចេះដូចជាឯងថាប្តីជាឯងចុចកុំទើណាចុចបើគ្នាអាចចាប់ដៃហើយហ្នឹងມັນទៅនោមណាំចេះពុកក្ដាលក៏នោមទៅដៃក៏ចុចហ្គេមខ្ញុំក៏មិនអីស្មាប្តីទៅនោមយូបលែឈោចុចហើយពុកក្ដាលក៏នោមចេះហើយខ្ញុំថាយីអញនិយាយត្រង់អញខ្លាចណាស់ហើយអញយាយតាអ្នកចុចហ្គេមវឹកណាណាចុចនេះអ្នកវឹកហ្គេមយាយមេនុំតាពុំក្ដោទេដៃចុចហ្គេមពីណាបឡងណាត្រូវគ្រាប់ណាអរខ្វះរឿងយាយអញយាយនឹងឯងទៅហើយរឿងគេកំពេះមិនយាយបងយាយកូនអញឈ្មោះអាហ្គេមណាដេសាអាអោត្រូវគ្រាប់ខ្ញុំបានចូលខ្ញុំឲ្យណាលួងខ្ញុំទេខ្ញុំស្រីរឹងមើមមែនតើអូនចាក់ចែមនុស្សស្រីរឹងមើមចាក់ដែរឲ្យលោកមនុស្សប្រុសលោកចែទេគេអត់ដែរចូលចាក់មនុស្សប្រុសលោកហេតុមិនចូលចាក់ធ្វើនារីជន់ជ្រាទេខាតែចេះហីចង់គិតដល់ណានេះតែងខ្លួនបែបម៉ាមីអើតែអញទៅដកទន្លងគឺអញពាកអោចង់កឲ្យអញពាកសន្លុយអ៊ីមអញពាកបាត់តាអាតោគ្រឿបអញទៅដកទន្លងអាគេបាញ់អាចភ្លើងជាមួយតូចែមើងពីតូតូអត់ដិតមឿនអាវេសេសា6កំប៉ុងតូអត់ចែសោអើយអត់សោតូអាចតែចូលមកមើលឡានមកផ្លេកចាញ់ទៅវិញបងខ្សែត្រង់គ្រាបនេះតូអត់តូមើងមើងពីទុំង2ចាទុំង2ខ្ញុំដិត10000 2ថ្ងៃមុនណាចូលដិត1ក៏ពូណានដិតឲ្យយើងតែ1ទេទុក1ឆ្លងកកអូន
ាក់ទំលងអូនអើយទូទេយាយុណាទូទេយាយុចែទូអាបើទូខ្ញុំទូអា6កប៉ង់នោះទូទេបបួលមែនតើ stress ដល់ដាច់ភ្លើងមិនលក់សាំងទេថ្ងៃនេះណោះជាមួយទូអូខេអូខេទូអាសអឯងចែកគេមកទៀតមកឲ្យម៉ាក់ទូទេអាយអាម៉ាអញទូទេថ្ងៃនេះដឹកទួយដឹកបងខ្លៃទៅភើដឹកជារុំទៅផងហាសេរុំទៅផងចែដឹកមឿនទេបើទូខ្ញុំឲ្យមីកោះទូទីមិនស្រែទូអាខ្ញុំបបាក់ណាចែខ្ញុំបបាក់ចិត្តចែថាទូភើទូចែជាមួយខ្ញុំឲ្យលេ1គីឡូយកអត់ខ្ញុំដាក់ធុង1គីឡូយកអត់ចែណែបងប្អូនមកគីមានលេ1គីឡូលៀបជាមួយខ្ញុំដាក់អាលេយូដៃយក1គីឡូយកអត់ខ្ញុំថាលេងទេទីងមកថាទៅស៊ូក៏អសក់នេះក៏ទីងថាទៅអ្ហ៎ណែកសោអឺនោះអឺអ້ອຍអឺបងអើយបងម៉ៃនោះចេះគេម៉ៃចាញ់ពីជីវិតខ្ញុំទៅបងចាំណែសោះ5នាទីទៀតចាំអញស្អប់មែនណាចុចណាញប់ស្អែកដូចចុយចឹងអញស្អប់ណាគេបាច់នេះវល់ល្ងាចបាននេះម៉ោង2 10ម៉ោង1យប់មិនរឹមមិនដេកដៃតែស្គកស្រំគេមណាគេបាច់នេះងឹបតែក្នុងគេមហើយបើបើតែបានលីមិនលីយប់ដែរទៅអញដេកមិនលក់អញគិតច្រើនបងកាតាជីវិតជាម្ដាយបងកាតាគិតតែស្អែកត្រូវធ្វើអីហើយបងប្អូនលីងគេមឲ្យដែលឮមនុស្សស្រីល្អីនៅក្នុងនោះល្អីណាអើអីប្រើប្រើប្រើតែប៉ាប្រើលីងគេមកអីណាថ្ងៃមុនណូគេបាត់សំឡេងក្បាត់មិនចិត្តណោះប្រើជាអូនម៉ាងប្រើអូយអូនងាប់បែរឡើងហ្នឹងអញឆ្លើយឲ្យលីងគេមកមកហេមិញឯងម្ល៉េះមិនចោះទៅហាន់ហើយខាច់ប្រពន្ធជេរគេដេញក្បាត់សំឡេងមិនឲ្យឮខាងយើងខ្ញុំដេញទេគេមកខ្ញុំដេញចេះលីងទេក្នុងគេមានស្រីចេះណោះអសមែនក្នុងគេមានស្រាច់បាញ់អឺអត់ថាណាចៃចៃស្រីនៅក្នុងហ្គេមនោះគេបញ្ចូលសំឡេងណាក៏យ៉ាងណាគេចេះតែចៃណាចាំងមនុស្សស្រីគេឲ្យបញ្ចូលសំឡេងមានអ្នកលេងដែរចាំងគេមនុស្សស្រីអ្នកលេងដែរចឹងណាបន្តែបងលេងមនុស្សប្រុសទេមានជាមួយស្រីទេបើស្រីមករីចាញ់ណាស្រីបងនេះចាញ់បដៃចាំម្នាក់លេងមួយស្រីទេចឹងឯណោះលឺសំឡេងឲ្យបញ្ចូលសំឡេងប្រាចាំងប្រាប្រាចៃថាគេចង់សាក់ចូលលាលីឯងចង់សាក់ចិត្តបងមិនចូលលាលីនោះជិតអញមកកំប៉ុងលេង1គីឡូដាក់ឲ្យបែកក្បាលមញ៉េគេមកមញ៉េប្រាជាអញថាស្រីគេបងអីគេគេដេញអស់ហើយអើអីយ៉ាងណាបងស្រីបាយបាយឆេះឆ្លេងមានជាអូនស្ដាប់ឥឡូវឆេះឆ្លេងមានមួយនោះដែរឲ្យបងជួយណាប្រាជាអញថាប្រាចៃអញហេងបើលេងគេខាងក្រៅបន្ទប់បោះអញមកកំប៉ុងលេបែកក្បាលស្រីគេបញ្ចូលសំឡេងបដៃចែថាគេដាក់មនុស្សស្រីបញ្ចូលសំឡេងហើយយើងបញ្ចូលសំឡេងចម្រៀងណាតែនឹងទៅអំណរទូសាប់មានអូតតែទីងឆ្អាររត់ពឿនតែកាថតលូនងលីងហ្វេសប៊ុក TikTok ប៉ុណ្ណោះហើយអាកម្មវិធីសំដីនោះអាអុយអាអុយបងដែលយើងដាក់ឡានជីណាអុយគេបងដែលយើងជីឡានទំពេញគេយើងមើលណាលោកខេសិនណាគេតែអូនអើយលងងមានចោតក្រឹបនេះមានប្រាក់ទីងទូរស័ព្ទប្រើអារត់ពឿនក៏លងងមិនកេះអុយទាំងអស់លងងធំអាគេមនឹងញ៉ែគ្នាស្រួលណាស់មែនអត់មែនអញតែមែនចាំណាស់ដល់ហាត់ដាក់កាហើយលេងគេមកក្រឹបឲ្យដាក់កាអូយញាប់ឡើយបងប្អូនចាំមើលខ្ញុំឲ្យមើលនេះនេះមូលហេតុដែលកូនខ្ញុំឈ្មោះអាគេមកថែងយូរតើអាសាំជួយម្នាយនេះណាគឺមីស្រីហ្នឹងហើយសាំថែងម៉ាយអូអាយចិត្តវាដែរដូចគឺមិនញ៉េណាគេមិនចិត្តទេតើចាំហួយ
មែនណាខ្ញុំញ៉ៃចង់ខ្ញុំស្រែកដូចគ្នាដល់ពេលខ្ញុំលឺសម្លេងអ្នកមីងឯងក៏ខ្ញុំខ្លាចគប់ល្មិតញឹបញឹបស្មៅអានេះគប់ញឹបនេះក្នុងហ្គេមគេនិយាយគ្នាគេឆាតគ្នាគេញ៉ែគ្នាឆាតគ្នាបានដែរចាំដេញទេញ៉ែញ៉ែទៅបែងជួយប្តីអញក្នុងហ្គេមមកហែងជួយទៅជួយក្នុងហ្គេមមកហើយអរដូចមួយថ្ងៃមុនខ្ញុំនិយាយថាសំភេង Telegram ខ្ញុំប្រាប់ត្រង់ខ្ញុំដែរចាក់កហកទេមានអូនមានសំភេងខាង Telegram ចាក់កហកទេហើយមិនសល់មិនឃើញផ្ទុះតែចាក់ដេញទេចាក់ដេញតែរឿងរបស់អ្នកណាអុយទេប៉ុន្តែឮតែគេថាផ្ទុះរឿង Telegram មានមែនអូនមានមែនតែចេះមិនដេញតែគេឆាតញ៉ែគ្នាឬក៏អុយទេអូនតែដេញតែអ្នកក្នុងដេញនិយាយក្នុងអអុយអាហ្គេម PUBG នោះណាក៏គេមកអុយទេមញ៉េវាមញ៉េណាប្រាប្រាប្រាចៃអូនថាំប្រើខ្ញុំថាទេកូនណាមញ៉េឡងមញ៉េអូនមញ៉េមញ៉េមញ៉ោណាគេអត់ដឹងទេចៃជីវិក្រោយក៏ប្តីគេបិទសលេងមិនអុយលឺកុំឲ្យដាក់ហែងហ្គេមអូចុយមកសាច់អុយបងស្លោសាច់អុយនេះណាសាច់អុយយាវស្ប៉ាញ៉ាណាសអសាច់អុយដូចជាជង្គង់ជើងមីគ្នូណាពូណាណាបានសាច់អុយមកស្លោអត់ទេខ្ញុំគ្មានញ៉ាក់ញ៉ាក់ទេអង្កលខ្ញុំជិះឆ្លាញ់ខ្ញុំច្រើនតែខ្ញុំអត់ចេះញ៉ាក់ញ៉ាក់ខ្ញុំរឹងមើមនារីរឹងមើមរឹងមើមខ្ញុំអត់ចេះញ៉ាក់ញ៉ាក់មញ៉េខ្ញុំអត់ស្អប់ខ្ញុំអត់ចេះមញ៉េមញ៉េគេចាញ់តង្អុលចាញ់តង្កាហេឡូបងបងឆ្លាញ់បងបងអីអត់ឆ្លាញ់បងចាស់ទេលេខ្លួនឯងនិយាយទៅគេវាលេខ្លួនឯងណាគេតាកទាញចំណាប់អារម្មណ៍អត់ដឹងអត់ដឹងទេអត់ដឹងជិះលៀងទេអើអឺបើនេះក៏លៀងសន្ទូលៀងបន្លៃលៀងសន្ទូអូនហេហេលៀងហេលៀងទៅមកមកហាអើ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 ទឹកអាតោក្រឹបអើយក្បាលដូចសំពូចចោលអង្គទីថាស្មូកកទីឲ្យប្រពន្ធដេញអុយឯងកក់អុយឯងកោអុយនេះក្បាលសំបូចណាអើចាំគេបាត់ដៃគេចាំគេលុបបញ្ចុះសម្លាយអូយខ្ញុំជួតែកក់នេះខ្ញុំមិនទេញ៉ាំបានហាស៊ីបាយទេមកហូបតែនេះបើសុខថាចេះយូរ៉ាចេះអីណាមានប្រាក់ទីឡានរាប់ម៉ឺនអត់នេះពងស្អំម៉ាក្លេបទីស្អំគេ300រៀលស្អំ300រៀលពងមួយពងមួយបុកអំបិលមកទីសិតដាក់តាមអំបិលប៊ីជេងថ្លៃចាមកមកមុខណាសម្លកកោ5000រៀលស្រកចេសម្លកកោ5000រៀលបានសម្លកកោមួយចាន5000ទិញមហូបបានទាំងអស់វាអត់អស់អត់ដល់10000ទេស៊ីដល់ល្ងាចល្ងាចមិនអស់កម្ដៅបាយកកព្រឹកប្តីស្អែកបើសុខថាមានកញ្ចែងសល់តនីពីឡាយដាក់ទន្លងតើតានេះភូមិថ្មីបណ្ដេញតែចោះដាក់ទន្លងអ្នកខាតជឿតែបើមិនជឿជឿសុខកសោបងថ្លៃចេចាបើមិនជឿសុខតាធូរយ៉ាងណៃចេដាក់ទន្លងមែនចេចោះដាក់ទន្លងមនុស្សស្រីស្អាតតែងតែភើបអូនតែងតែទទួលរងនឹងការតស៊ូចឹងណាអូនក្នុងជីវិតតែទទួលស្គាល់ថាចោះសកាតលោកមិនគេចេះសម្រស់ចេះអត់បាក់ទេចេះនោះតែស្អាតកាន់តែចាស់កាន់តែស្អាតតែម្ដងដូចបៃហ្វឺនអង្ការមុនគេថាចេះសិតលីសាប្លេកភីងកាន់តែចេះស្គមណាអង្ការតែចេះស្គមចេះសិតលីសាប្លេកភីងស្បត់សិតមែនអង្ការតែស្គមអាត្នាក់អត់ទន់លោកប៊ឺចេះសិតចែកទូសៀមរៀបគឺច្រឡំស្មាលីសាទូសៀនៅបច្ចុប្បន្នរបស់សាសហ៊ុយលេងណូលីសាប្លេកភីងណូតានោះនិយាយភាសាអង់គ្លេសដាក់ចេះតែក៏អត់ចេះភាសាកូរ៉េណូ Who are you រហូតចេះថាអូ what
វត្តហ៊ូអាយូចង់និយាយថាដល់ពេលលឹងលឹងនិយាយអង់គ្លេសចែកស្មានតាតានោះជនជាតិដែលមានអាណារត់ថាស្អាតអឺក៏គាត់សួរយើងហ៊ូអាយូក៏ចង់សួរថានេះឯងជាអ្នកណា you face lisa blackpink 2ក៏ចង់និយាយថាយក face យក face me ណាយក face you អឺ lisa blackpink 2ចង់និយាយថាដូច lisa blackpink 2ចែកថា no no i in cambodiaI in order មានចៃ I go to Siem Reap private is a hospital គាត់ជិះម៉ែមីលលីអីអញខំយកអង់គ្លេសអញស្មានតាវាជនជាតិអញថាអូអត់អីទេគាត់ច្រឡំចៃស្មានលីសាមិនកាលចៃឆ្កោស្គមអត់ទាន់ផើមីកញ្ចប់ណូចាំមើលចៃឆែករូបមើលចាំឆែកឆែករូបឲ្យមើលទាំងអស់គ្នាសុទ្ធ 99% លីសាទាំងអាចកាគុំតាបញ្ជួយលីសាទាំងអស់អូនតង់ចរកចាឆ្នាំថ្ងៃនេះចាញ់69ចាក់តូអឺទេថ្ងៃនេះអឺដេករសាប់មែនអូនអឺចាក់69តូអូនអូ69 96តាមកថាអូយលីសាទាំងអាចខ្ញុំថាអូអរគុណអូនមិនអីទេជីផាសស្អាតក៏ថាមួយផ្សេងយក5ពឿនដល់គាត់ទៅសើខ្ញុំឲ្យ10000បាទកាលគាត់ថាខ្ញុំតលីសាលីសាផាត់ផ្លោគាត់ថាសុំទោសដែលដែលអ៊ំហៅនាងលីសាដែលថាអ៊ំឃើញយ៉ាងឯងសិតលីសាថៃអូលីសាកូរ៉េមែនខ្ញុំថាអូអរអីទេអ៊ំហៅចោលអត់ឈ្មោះលីសាអានទីមដាច់លីសាស្រកខ្ញុំក៏មានដែរប៉ុន្តែលីសាមុខដូចតូចស្អាតសាហាវការដែលចាក់តិនផមមីកញ្ចប់អត់នេះថាគិតមើលទៅសៃខ្ចីទៅនឹងបានបានខែបងនេះណាបាន2ខែតែទី19អត់2ខែ2ខែប៉ះអត់តិនប៉ះទេថ្ងៃទី19ណាជូនអូនទៅពេទ្យទៅនឹងបានមួយខែឈាមថា2ខែចង់យើងអួរថា2ខែចង់ថ្ងៃទី19មីកញ្ចប់បាន2ខែឈឺមីវស្អាតប៉ណ្ណេះហ្នឹងស័កសម័យមើលចេះស្អាតមែនចាហើយឥឡូវគេនាំគ្នាហៅចែកបៃហ្វូនរហូតបៃហ្វូនទួថៃចែកឆ្ងល់ចែកឲ្យប្តីចែកវាយបងសោះបងវាយបៃហ្វូនប្តីចែកវាយបៃហ្វូនចេញបៃហ្វូនមកតាំងអាចទៀតចែកឲ្យមើលចែកអត់ចេះកុហកទេអូនរੂពុតសំឡេងពុតការបញ្ជាក់ពុតបៃហ្វូនសុទ្ធឃើញអត់ជឿណាជឿណាហ៎បៃហ្វូនទាំងអាចចាទុកតែចែកប្រាប់ចែកឯងចែកអត់ចែកអត់ចេះអរៀបរឹសទេអូនសឹកតារូមិនតែចរើចែកផ្សេងចែកអត់ចេះនេះទេខ្ញុំស្បាយហើយរៀបចូលលីសាមើលអត់ធំអញ្ចឹងទេចែហើយប្រកាសសពូននោះបានហើយកូនមីអូនដែលខ្ញុំប្រាប់បងប្អូនមិនសិនឯងថាដូចមុខដូចម៉ាស៊ីនផុងខោអាវនោះមែនតើអឺមានអឹមស្រកខ្ញុំគាត់ឃើញគាត់ឆែកមើលអឺផ្កាស្រពោនឈ្មោះផ្កាស្រពោនគាត់ថាយីមីគីបាញ់អើយហេគាត់ចេះឌីលមនុស្សបានសំគាត់ថាមួយឲ្យដូចម៉ាស៊ីនផុងមែនផ្កាស្រពោនមិនដូចកង់គូរូហេប្រូបានមានលាលីឯប្រូនេះនិយាយមានអញប្រូដែលហាញច្បាស់ឈ្មោះខ្លួនឯងងើបមិនរស់ទេគំតាកើតមកជាតិនេះស្អាតទេគំថាភពបន្តែត្រង់ថាមនុស្សប្រុសចូលមកស្រឡាញ់តែងតែចង់បញ្ចប់នៃជីវិតមនុស្សប្រុសគឺស្រឡាញ់យើងចូលតែម្ដងស្រឡាញ់យើងចូលស្រឡាញ់យើងចូលមានន័យថាមិនមែនគេស្រឡាញ់យើងទុកយើងជាមនុស្សពិសេសទេគឺអ្វីអ្វីគឺយើងសម្ដែងសម្ដែងថាគេស្រឡាញ់យើងក៏ពិតអត់ទេគេអត់បានស្រឡាញ់យើងទេចាំឲ្យលេជាមួយ1គីឡូចាំបានលក់ទេលេនេះចាំបញ្ជាក់ហើយលេយូរ៉ាចាំបានលក់ទេចេះចេះឆ្កោះទុកតែឆ្កោះទុកមកកថងទុកលៀបខ្លួនឯងបើទិញស្មើនឹង4កប៉ង់មកកប៉ង់នេះស្មើនឹង4បងសោះបើបងឯងនោះតែចែកគេមទេបងចាញ់ចោះចាំណែអូចាំណែញោមយូរ៉ាឲ្យញោមកែវិចិត្រមកប៊ូហ្អត់
បងលោកតាសួរទេបងខ្ញុំអត់ខូចដល់លោកបងប្រហែលជាកលមកកាត់ខូចកាត់បកស្រ័យបកអីដែរមកកាត់ដបូបងមនុស្សស្មោះត្រង់ស្មោះសារជាមួយប្រពន្ធគេដែរដបូទេទៅក៏បាបនឹងសបាបដែរនឹងទេអញនិយាយចូលទេអានោះបាបទេលោកតាខ្ញុំអធិស្ឋានផ្ដាច់គុណចាប់ចាក់អត់ថ្មីសិនមានតែអ្នកថ្មីដែរតែបានយល់ស៊ីជប់អត់លពេញថ្ងៃមុនទៅពេទ្យថ្មីពេទ្យថ្មីថាបងហូបអីសិនចាំមកពិនិត្យព្រោះអីយូរមួយម៉ោងគេតថ្មីអោយណោះបងហូបអីក៏បានណាអ្នកអស់អ្នកគ្រូពេទ្យហូបអីក៏បានណាអ្នកគ្រូពេទ្យថាហូបអីក៏បានសាច់នឹងចិត្តមានណាខ្ញុំក្តាក់អីគេបងអោយតែជប់ថ្មីដល់ស្កាក់នឹងទន្លោកខ្ញុំស៊ីទន្លោកបកាសបូនហើយបានហើយកូនគ្មានណាគេវាយដណ្ដើមតែចែយូរីមកដណ្ដើមខ្ញុំអីនោះណាអតែអបដៃចែយូរ៉ាមដណ្ដើមគ្មានណាគេដណ្ដើមទេនាងមុខដូចក្អកចុងភូមិមីក្អកមុខដូចយ៉ាងឯងចែឯងគ្មានណាគេដណ្ដើមទេមុខដូចសัตว์នឹងងួងមានណាដណ្ដើមទេស្បាត់និយាយត្រង់ណាអូនអត់បានប៊ូលីទេតែមុខអូនឯងដូចក្អកមែនចាចែអត់មានថាចូលមកចែយូរ៉ាមិនប៊ូលីគេអីចឹងអត់ប៊ូលីទេអូនតែមុខអូនឯងក្អកដូចចែអត់មានសិតក្រោតទីឈ្លោះដណ្ដើមគេវាចាត់អីទៅយកចាមិននោះថៃឌីលូមានកន្លក់អញចឹងថាអដែលប្រុសព្រៀនតែងតែតបូថាចេះបើប្រុសល្អដែរតបូត្រអុយប្រុសព្រៀនតែងតែតបូចេះនិយាយចេះត្រូវមានតប៊ុនលីលូអុយលូស្រុកចេះមួយអង្គកាត់កាត់លក្ខណៈកាត់ប្រុសព្រៀនពីទៅក៏មេកាត់អុយប៊ូសែនអុយឈប់ព្រៀនមិនអុយសឹកយកប្រពន្ធអញមាននិយាយអុយខុសអញនិយាយភាសាល្អត្រូវថាអញជីលូមិនចូលត្រូវគ្រាប់នេះចាញ់មុនអប់ចាខ្ញុំមិននេះតែខ្ញុំនិយាយតែខ្ញុំតើខ្ញុំនិយាយអ្វីដែលពិតខ្ញុំក្រឡេកមកប្រាប់តើលោកស្រុកខ្ញុំមានមួយអង្គកាត់ប៊ូដោយសារកាត់ក្បត់សង្សារកាត់អុយអុយច្រើនសង្សារច្រើនដៃគឺមេកាត់ឲ្យប៊ូ5ឆ្នាំសឹកមកបានអុយការខ្ញុំនិយាយត្រង់តើខ្ញុំមានទៅនិយាយលោកវត្តបងឯងអុយមីអូនមួយឈ្មោះផ្កាសពូនដែលខ្ញុំប្រាប់បងឯងដែលថាស្រឡាញ់បងឯងស្រីសត្វតវៃគ្នាដណ្ដើមអុយខ្ញុំនិយាយពាក្យមែនណាដល់ខ្ញុំឆែក profile មើលយ៉ាងណាបងឲ្យដូចម៉ាស៊ីនណាផុងក៏អោណានោះនោះចូលមកតិចណាបាយលេខគេមិនចេញអញប្រាប់ច្រើនដងហើយបាត់នេះវាវីកតូរីដែរនេះវីកតូរីអើយវីកតូរីនោះមិនវីកតូរីវីកតូរីអង់គ្លេសហ្វាយអង់គ្លេសវីកតូរីវីកតូរីយេវីកតូរីមានន័យថាម៉េចដែរវាថាតាមប្រូគែមអូនស្គាល់តាវិចកាវិចិត្រកោអីកំបាក់គូអីណាបងបងសាជ័យមកឃ្លីឲ្យស្ដាប់បន្តិចវិចិត្រតកឲ្យកុំមកគូអីនៅលើលោកកៃគ្មានស្រីល្អទេណាវិចិត្រតកអើយកុំបាច់គូអីនៅក្នុងលោកកៃស្រីល្អគ្មានទេមានតែរំដួលយូរ៉ាមួយទេមានតែរំដួលយូរ៉ាមួយទេតែចិត្តនៅស្នេហ៍ទូរយខោខែក៏នៅចាំចោដល់ហើយតិបអីលារដូវការីមើលវិញដល់វិញហើយវិញហើយរងសែនទុំនិញជុកកម្មបបដេញបាត់កាមួយតអានហើយឈឺមុខណាមិត្តភក្តិខ្ញុំអាណាសាឡាខ្ញុំដេញតបុះអស់ហើយមែនតើចេះនិយាយភាសាត្រង់គេថាចេះណាប៊ូលីលូខ្ញុំមិនបានប៊ូលីលោកតាមិញទេគាត់ថាមិនក៏មិនអោយញោមកែវិចិត្រមកប៊ូខ្ញុំថាអោយប៊ូត្រួយប្តីខ្ញុំមិនបានក្បត់ស្រីបើប្តីខ្ញុំក្បត់ខ្ញុំមិនខ្ញុំមិនចាប់ប្តីខ្ញុំប៊ូច
ចែឃើញយកប្តីមកឡាយយូរហើយពេលណាលក់ចាញ់អីវាធ្វើមានទីតកដែរមានតេតុនេះមួយតាណាគេលក់ប្តីចំនួនដែរពួកល្បែងទៅគេលក់ប្តីចំនួន10លានដល់ពេលចាញ់ល្បែងអស់ក៏សុំគេថែមទៀតអូខ្ញុំម៉ាក់ដល់10លានទេអូដាច់ដាច់ហើយទីតែដេញឈប់ឈប់បងសោឈប់ទេមិនដាច់ហេទុកចានមិនបានទេឡាយឡាយមើលសែងខាច់ដាច់នៅគេថាពីរស់ណាបងអើយច្រៀងពីរស់ណាប្តីខ្ញុំធ្លាប់ទៅប្លង់នៅវាយគីតតើក្បួយគីតអង្កលីបបាញ់ពីកុមារភាពនោះវាសាមឆែមែនណាឆែកង់មែននោះមែនអូស្មូតស្មូតតាក់តាក់មែនណាទេចាំបងអញបើអ៊ីនធឺណិតបើតើជានេះនេះចាំបងអូនចាប់ទេរីអាទេវាមានអីតើតើគេបាក់នេះវាធ្វើបាបអញនេះអញដាក់ទូរស័ព្ទអញអត់អ៊ីនធឺណិតមួយក៏ហើយអីអត់ទៅទៅហូបបាយទៅបងខ្ញុំមិនឃ្លានព្រឹកមិនបងញ៉ាំបាយដែរខ្ញុំឃ្លានក្តៅបងខ្ញុំអោយលៀបលេអត់លៀបទេបងឯងអោយធ្វើអីបានអីបានត្រឹងលេមួយគេមិនចេះលៀបវាស្អិតខ្លួនតតែតតាចាំបងអូនអត់បានស្អិតទេចាំចាំបើបើក្តីស្រឡាញ់អូនលើបងអត់ស្អិតទេអ្ហាតែអូនថាស្អិតល្មូតថាសែនស្អិតល្មូតអឺស្អិតស្អិតដូចកាប500 2ល្មូតអឺស្អិតដូចកាប500 2ស្អិតចាប់តាត់ទៅក្បាលចកេកៅក្បាលចកេអាកាក្បាលចកេនោះបិទទៅប្រើពេលយូរបើកាប500 2បិទភ្លាមគឺជាប់លៀមស្ដីអាវួនមីស្ទ័រវួនលោមើលណាបិទឡាយទូណាចកូតបាយមិនឡោមើលកែងចេញទូថាតែខ្ញុំក៏ខឹកខៀងដំណើដែលចេះខឹកណាទេបងប្អូនណាគេស្អប់ខ្ញុំល្អីខ្ញុំក៏ខ្ញុំមិនដែរខឹកគេទេអានេះ1គីឡូអត់លក់ទេអូនអត់លក់ទេបើចាំទីងទីង4កប៉ាំងយកទៅឆើដាក់ខ្លួនឯងទូកប៉ាំងនេះកប៉ាំងឆ្នាំពេទ្យចកដាក់ខ្លួនឯងទូអត់បាននេះទេឆែអេក្រង់លឹងគេតែមានចាញ់អស់អុយបងអ្នកមើលខ្ញុំលរឹបពឿននេះខ្ញុំអរគុណបងអរគុណបងប្អូនដែលមើលខ្ញុំដែលមើលខ្ញុំអឺមកគាំទ្រ support អ្នកស្រុកស្រែអញ្ចឹងឯងគឺមានតែធ្វើស្រែណែមើលឲ្យគេទៅដាក់ដំឡូងសាប្រេនប្រេនគូស៊ីអោ original ឡាអូនកំបងកដៅណាគាត់ឆាតមិនសួរជាធានតូនោះតូតាកំពុងធំនោះតាំងពីពឿកំពុងធំណាអត់លក់ទេអានេះអត់លក់ទេសង្អល់អានេះ1គីឡូចេះឆ្កោដាក់កធុំ1គីឡូចេះស្រួលយកទូចង្ការចេះលៀបអត់តែពីចេះទូចង្ការឡើងផកទឹកចេះបុកលេម្ដងទៀតដាក់កកអមបែកញើសសល់លឿនចេះអត់ចេះលៀបតិចចេះបងសើយកអាទូយអូន